បួងផ្លាអត់ទេគាត់គេមរោរឿងទេគាត់មកមិនស្គាល់ហើយហៅគឺតាអូចិត្តនេះហីចាក់ចិត្តនេះហីចាក់គាត់រ៉ៃនេះជាដៃគូឆៃនេះបាទជាការងារល្អងាប់រស់ហ្នឹងរស់ជាមួយគ្នាទៅទៅចាំមិនដឹកពីដឹកទៅទេហ៎មិនដឹកពីដឹកទៅដែរចឹងរស់ទីMy mano.